នេះជាគុណវុឌ្ឍិរបស់ខ្ញុំ ឈិនម៉ូតាអ្នកឈួតទេដោះវាចេញឥឡូវនេះ ឈិនម៉ូខ្ញុំគិតថាអ្នកកំពុងប្រឈមមុខនឹងសេចក្តីស្លាប់ជាក់លាក់មួយហើយនៅតែមិនដឹងខ្លួនព្រះចៅអធិរាជគឺជាមនុស្សម្នាក់ដែលសូម្បីតែគ្រួសារយាយក៏មិនហ៊ានប្រមាថមើលងាយសូម្បីតែបន្តិចក្មេងល្ងងអើយខ្ញុំប្រាប់អ្នកថាអាវនាគដែលអ្នកកំពុងពាក់នេះត្រូវបានប្រទានដោយម្ចាស់នាគបច្ចុប្បន្នវាតំណាងឲ្យអំណាចកំពូលនៃផ្ទៃដី 9.6 លានគីឡូម៉ែត្រការ៉េនៃនគរនាគមានតែអ្នកដែលមានសមិទ្ធផលយោធាលេចធ្លោតារាល្បីៗនិងអ្នកដែលមានប្រវត្តិសាស្ត្ររាប់ពាន់ឆ្នាំប៉ុណ្ណោះដែលអាចពាក់វាបានក្មេងល្ងងតើអ្នកអាចទ្រាំទ្រនឹងរឿងនេះបានទេហើយតើអ្នកដឹងដោយរបៀបណាថាខ្ញុំមិនអាចអ្នករាល់គ្នានៅទីនេះដែលមិនមែនមកពីគ្រួសារដ៏មានកិត្យានុភាពនិងមានឋានៈខ្ពង់ខ្ពស់តើអ្នកទាំងអស់គ្នាទៀបជាងនរណាម្នាក់ដូចអ្នកដែលជាសមាជិកដ៏អាម៉ាស់នៃគ្រួសារជាងទេអ្នកនិយាយត្រូវឈិនម៉ូទោះបីជាខ្ញុំមកពីសាវតាក្រីក្រក៏ដោយថ្ងៃនេះនៅពេលនេះពេលក្រឡេកមើលទស្សនវិជ្ជាទាំងមូលនេះគឺមិនសមហេតុផលទាល់តែសោះខ្ញុំមកពីខេត្តភៀកនិរតីទាំង3គឺជាបុរសដែលមានទេពកោសល្យច្រើនហើយផ្លូវរបស់ខ្ញុំគឺមិនអាចប្រៀបផ្ទឹមបានខ្ញុំមិនអាចទ្រាំទ្រនឹងក្មេងល្ងងដូចអ្នកបានទេខ្ញុំនឹងដោះស្រាយជាមួយអ្នកទាំងអស់គ្នាបងប្អូនអើយអូសគាត់ចេញពីឆាកចាំមើលថាអ្នកណាក្នុងចំណោមអ្នកហ៊ានប្រឆាំងនឹងខេត្តទាំង3នៅភៀកនិរតីយប់នេះយើងមានភ្ញៀវច្រើនហើយខ្ញុំមិនមានបំណងឆ្លោះជាមួយអ្នកទេប៉ុន្តែដំបូងឡើយអ្នកបានចូលទៅក្នុងពិធីជប់លៀងវិនិយោគហើយរំខានដល់សន្តិភាពធ្នាប់បន្ទាប់មកបានធ្វើការកត់សម្គាល់ដ៏ហួសចិត្តនៅចំពោះមុខគ្រួសារអ្នកមានអំណាចទាំងអស់ដោយបង្ហាញពីការមិនគោរពទាំងស្រុងថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកពីអំណាចពិតខ្ញុំលូសៀងហ្វេងក្នុងនាមកូនប្រុសច្បងរបស់គ្រួសារលូសូមប្រកាសថាឧស្សាហកម្មទាំងអស់នៅក្រោមគ្រួសារលូរបស់ខ្ញុំត្រូវបានហាមឃាត់មិនឲ្យផ្ដល់សេវាកម្មណាមួយដល់បុគ្គលនេះខ្ញុំនឹងធានាថាគាត់មិនមានកេរ្តិ៍ឈ្មោះអ្វីទាំងអស់នៅក្នុងជាងឆេងខ្ញុំតំណាងឲ្យគ្រួសារយ៉ាងនិងក្រុមយូឆាងសូមប្រកាសថានាយកដ្ឋានអភិរក្សទឹកទាំងអស់នៅក្រោមគ្រួសាររបស់ខ្ញុំត្រូវបានហាមឃាត់មិនឲ្យសហការជាមួយបុគ្គលនេះខ្ញុំនឹងធានាថាបុគ្គលនេះគ្មាននរណាម្នាក់ត្រូវពឹងផ្អែកសម្រាប់ពេញមួយជីវិតរបស់គាត់ឡើយលើពីនេះខ្ញុំតំណាងឲ្យគ្រួសារសុននិងសម្ព័ន្ធឈិងយុនសូមប្រកាសថាធនាគារទាំងអស់នៅក្រោមគ្រួសាររបស់ខ្ញុំត្រូវបានហាមឃាត់មិនឲ្យបើកគណនីជាមួយបុគ្គលនេះដែលធ្វើឲ្យគាត់មិនអាចរើបានសូម្បីតែមួយអ៊ីងខ្ញុំតំណាងឲ្យគ្រួសារសៅសូមប្រកាសថាស្ថាប័នវិទ្យាសាស្ត្រទាំងអស់ដែលស្ថិតនៅក្រោមគ្រួសាររបស់ខ្ញុំត្រូវបានហាមឃាត់មិនឲ្យផ្ដល់សេវាកម្មដល់គាត់ខ្ញុំនឹងធានាថាគាត់គ្មានវិធីដើម្បីទទួលបានការព្យាបាលទេហើយប្រសិនបើគាត់គ្មានជំរឿផ្សេងទៀតខ្ញុំគ្រួសារ Chen ក៏នឹងត្រូវបានរួមបញ្ចូលផងដែរទោះបីជាគ្រួសារ Chen របស់ខ្ញុំមិនទាន់មានស្ថិរភាពហើយមិនអាចប្រៀបធៀបទៅនឹងមេគ្រួសារទាំង3ក៏ដោយខ្ញុំនៅតែអាចធ្វើឲ្យគាត់គ្មានកន្លែងងាកហើយចង់ស្លាប់នៅចង់ឈឹងនេះនៅតែជារឿងមួយទៀតអ្នកគ្មានកន្លែងងាកហើយចង់ស្លាប់គ្មានកន្លែងងាកហើយចង់ស្លាប់ជាការហាមឃាត់ទូទាំងទីក្រុងខ្ញុំពិតជាបានពង្រីកការយល់ដឹងរបស់ខ្ញុំដូច្នេះនេះជាអ្វីដែលពួកគេហៅថាការសូកប៉ាន់កម្រិតខ្ពស់វាពិតជាបើកភ្នែកដោយសារនោះជាករណីខ្ញុំនឹងផ្ដល់ឲ្យអ្នកនៅអំណោយមួយទិញយកឧស្សាហកម្មទាំងអស់នៅយ៉ាងឆឹងក្នុងរយៈពេល10នាទីទិញយកឧស្សាហកម្មទាំងអស់នៅយ៉ាងឆឹងនោះជារឿងកំប្លែងតើអ្នកមិនមើលទ្រព្យសម្បត្តិរួមបញ្ចូលគ្នារបស់មនុស្សគ្រប់គ្នានៅទីនេះទេឬសូម្បីតែអ្នកជំនួញដែលមានទ្រព្យសម្បត្តិច្រើនបំផុតនៅក្នុងតំបន់ក៏មិនអាចបំពេញភារកិច្ចនេះក្នុងរយៈពេល10នាទីដែរមែនហើយឧស្សាហកម្មរបស់គ្រួសារហ្សាវរបស់ខ្ញុំទោះបីជាមិនធំដោយឧស្សាហកម្មនៅក្នុងតំបន់ក៏ដោយក៏នៅតែជាសសរស្តម្ភនៃសេដ្ឋកិច្ចនៅក្នុងខេត្តភៀកនិរតីទាំង3លុះត្រាតែអ្នកមានទ្រព្យសម្បត្តិរាប់រយពាន់លានដុល្លារតើអ្នកមានអ្វីផ្ដល់ជូនសម្រាប់ការទិញយកនេះមើលគាត់ទៅនេះជាបណ្ដាញរបស់គ្រួសារលូនេះជាអំណាចរបស់គ្រួសារលូដោយគ្រាន់តែមានបញ្ជាមួយគ្មាននរណាម្នាក់នៅក្នុងយ៉ាងឆឹងដោយមិនគិតពីវិជ្ជាជីវៈរបស់ពួកគេនឹងត្រូវបានលើកលែងទោសទេបងប្អូនអើយបណ្ដេញគាត់ចេញថ្ងៃនេះឈិនមូបានធ្វើឲ្យអ្នកអាក់អន់ចិត្តដោយសារព្រះគុណរបស់គាត់សូមផ្ដល់មុខមាត់ដល់គ្រួសារយ៉ាងរបស់ខ្ញុំហើយទុកជីវិតឲ្យគាត់គ្រួសារយ៉ាងរបស់ខ្ញុំសុខចិត្តផ្ដល់10% នៃទ្រព្យសម្បត្តិរបស់អ្នកជំនួយរបស់យើងជាសំណងកូនស្រីនោះជាប្រាក់ពីគ្រួសារអ្នកមាននៅក្នុងតំបន់តើអ្នកអាចទទួលយកវាដោយរបៀបណាគាត់កំពុងសន្សំប្រាក់ឥតប្រយោជន៍នេះម៉ាក់បន្ទាប់ពីថ្ងៃនេះគ្រួសារយ៉ាងនឹងចំណាយពេលរដូវរងាខ្ពស់នៅលើយ៉ាងណាមិញគាត់គឺជាអ្នកដែលបានបញ្ជូនគ្រួសារយ៉ាងរបស់យើងចេញប្រសិនបើបញ្ហានេះផ្ទុះឡើងខ្ញុំខ្លាចថាកេរ្តិ៍ឈ្មោះរបស់គ្រួសារយ៉ាងរបស់យើងនឹងត្រូវបំផ្លាញខ្ញុំមិនដែលរំពឹងថាប្អូនស្រីរបស់ក្រុមយ៉ាងដ៏ថ្លៃថ្នូរនឹងក្លាយជាអ្នកដឹកនាំក្រុមនោះទេអ្នកចង់ឲ្យខ្ញុំទុកនាងចោលមែនទេមិនអីទេគ្រាន់តែវាកាត់ខ្ញុំហើយខ្ញុំនឹងទុកជីវិតនាងចោលអ្នកលោកគ្រូវ័យក្មេងលូនោះជាស្ត្រីដែលខ្ញុំប្រាថ្នាចង់បាននាងនឹងក្លាយជាសមាជិកគ្រួសារ Chen របស់យើងឆាប់ៗនេះដូច្នេះគ្រាន់តែបង្ហាញមុខខ្ញុំខ្លះហើយកុំប្រកាន់នាងអីបង្ហាញមុខខ្ញុំខ្លះផងតើអ្នកចាំពីមុនទេខ្ញុំនឹងបងប្រុសខ្ញុំផឹកជាមួយគ្នាហើយពេលដែលយើងស្រវឹងគឺឪពុកខ្ញុំនិងលោកគ្រូ Chen ដែលបានទៅ
មែនហើយអ្នកឈួតតើអ្នកគិតថាអ្នកជានរណាដែលហ៊ានឈ្លានពានមករកខ្ញុំយ៉ាងនេះទោះបីជាឪពុករបស់អ្នក Chen Yanwen មកក៏ដោយគាត់នឹងត្រូវអោនក្បាលចុះចំពោះខ្ញុំអ្នកឈួតតើអ្នកសមនឹងទទួលបានមុខខ្ញុំទេអ្នកណានៅទីនេះដែលហ៊ានអង្វរសុំសម្រាមនេះគឺកំពុងប្រឆាំងនឹងគ្រួសារលូអ្នកគួរតែព្រួយបារម្ភអំពីបញ្ហាផ្ទាល់ខ្លួនរបស់អ្នកណាហ៊ានបង្កបញ្ហានៅទីនេះ